ពលលឺរបស់ជាតិញាតញោមពលលឺរបស់ជាតិបានដល់វិស័យអប់រំរបងរបស់ជាតិបានដល់យុធាទិហេនសុខភាពរបស់ជាតិបានដល់សុខាភិបាលអញ្ចឹងប្រទេសដែលមានការរីកចម្រើនយើងកលេចមើលប្រទេសដែលគេជឿនលឿនបុនយើងទេពមហាអំណាចផ្សេងៗគឺគេកឹកគូលើក វិស័យ2សំខាន់វិស័យផ្សេងៗក៏សំខាន់ដែរប៉ុន <ubers espaço> ្តែវិស័យ2សំខាន់ជាងវិស័យផ្សេងផ្សេងគឺទី1វិស័យសុខាភិបាលតែកាលណាប្រជាពលរដ្ឋមានសុខភាពល្អអាហ្នឹងល្អហើយណាបន្តមកទៀតវិស័យអបរំចឹងហើយបានស្លោកបដាផ្សេងផ្សេងដែលយើងឃើញរាល់កម្មវិធីសម្ពោធឆ្លង គេតៃចេះថាវិស័យអប់រំជាវិស័យស្នូលមានការអប់រំទើបមានការអភិវឌ្ឍប៉ន្តែផ្ដាំចាញ់ពីសុខភាពល្អបើយុវជនយើងក្រឿងញៀនពេញប្រទេសឧទាហរណ៍ឲ្យអាបាយមុខបំពល់គ្រប់កន្លែងស្រីស្រាលបែងផ្ណល់បាបប្រមឹកពេសពេញសួរថាសុខភាពរបស់យុវជនយើងខូចបែបនេះ តើនឹងទទួលបានការអប់រំយ៉ាងម៉េចគឺมันអាចទេណាมันអាចទេអញ្ចឹងយត្តញោមមកនេះគឺមកអបអសាលតួអដមូនតនីឬកិច្ចការអប់រំជាពិសេសគឺផ្ដោតលើការសម្ភូតសាលាព្រះបរិយាធទោនេះហ្នឹងហើយ